ជំរាបសួរថ្ងៃនេះខ្ញុំបាទសូមលើកយកពីវិធានបទមួយដើម្បីចែករំលែកចំពោះពុកម៉ែបងប្អូនលោកអ្នកស្ដាប់គ្រប់គ្នាអំពីវិធីសាស្ត្រក្នុងការគ្រប់គ្រងពេលវេលា9យ៉ាងបាទនៅពេលដែលយើងមិនបានគ្រប់គ្រងពេលវេលាឲ្យមានប្រសិទ្ធភាពយើងនឹងសង្កេតឃើញថាទោះបីជាយើងមានពេលច្រើនថ្ងៃច្រើនខែឬរហូតទៅដល់រាប់ឆ្នាំក៏ដោយក៏យើងមិនអាចទទួលបានលទ្ធផលណាមួយគួរឲ្យកត់សម្គាល់តាមអ្វីដែលយើងចង់បាននោះទេបញ្ហានេះយើងត្រូវតែរកវិធីសាស្ត្រដើម្បីរៀបចំពេលវេលារបស់យើងឡើងវិញហើយយើងអាចរៀនសូត្រតាមក្បួនគ្រប់គ្រងពេលវេលារបស់មហាសទ្ធិញានីដែលខ្ញុំនឹងលើកយកបង្ហាញនៅពេលខាងក្រោមនេះបាទសូមអរគុណទៅដល់គេហទំព័រ biskmai.com ដែលបានលើកយកនៅអត្ថបទដ៏មានតម្លៃនេះបោះផ្សាយនៅក្នុងគេហទំព័រហើយខ្ញុំសូមធ្វើការលើកឡើងនៅចំណុចសំខាន់ចំនួន9ដែលអាចជួយឲ្យបងប្អូនគ្រប់គ្រងពេលវេលាប្រកបដោយប្រសិទ្ធភាពប្រកបដោយផ្លែផ្កានៅក្នុងជីវភាពរស់នៅនៅក្នុងអាជីវកម្មនៅក្នុងការងាររបស់បងប្អូនកាន់តែចម្រើនតោះទី1គឺបងប្អូនត្រូវផ្ដោតលើគោលដៅធំធំមុនគេមានគោលដៅច្រើនពេកនៅក្នុងពេលតែមួយមិនត្រឹមតែធ្វើយើងខាតពេលប៉ុណ្ណោះទេប៉ុន្តែថែមទាំងធ្វើឲ្យយើងមិនអាចសម្រេចបាននូវគោលដៅណាមួយក្នុងចំណោមគោលដៅទាំងនោះបានទៀតផងអ្នកមានភាពច្រើនគេមិនយកពេលមកអនុវត្តតាមវិធីបែបនេះឡើយពោលគឺពួកគាត់បង្រួមគោលដៅច្រើនឲ្យនៅកាន់តែតិចនិយាយរួមទៅមិនលើសពី3នោះឡើយក្នុងពេលតែមួយអ្នកដែលមានភាពជោគជ័យភាពច្រើនចាប់ផ្ដើមផ្ដោតលើគោលដៅទាំងនោះដោយគោលដៅណាមួយសំខាន់ជាងគេគឺពួកគាត់ត្រូវធ្វើមុនហើយគោលដៅផ្សេងៗដែលសំខាន់បន្តត្រូវធ្វើក្រោយបាទចំណុចទី2គឺដាក់កំហិតឬគ្រប់គ្រងខ្លួនឯងយើងអាចក្លេកទៅមើលមហាសទ្ធិកំពូលនៅក្នុងលោកបានពួកគាត់ទាំងនោះត្រូវបានគេចាត់ទុកថាជាមនុស្សដែលរៀបចំវិន័យតឹងតែងមួយសម្រាប់ដាក់កំហិតមកលើខ្លួនឯងពីព្រោះពួកគាត់យល់ថាវាជាវិធីដ៏ល្អមួយដែលធ្វើឲ្យសកម្មភាពរបស់ពួកគាត់រាល់ថ្ងៃអាចផ្សារភ្ជាប់ទៅនឹងការងាររបស់ពួកគាត់និងមិនចំណាយពេលអត់មានប្រយោជន៍ដើម្បីយកទៅធ្វើកិច្ចការផ្សេងផ្សេងទៀតនេះមិនមែនមានន័យថាត្រូវតែធ្វើរហូតដល់គ្មានពេលសម្រាប់នោះទេក៏ប៉ុន្តែការធ្វើបែបនេះគឺដើម្បីឲ្យប្រកាសថាពេលវេលាភាគច្រើនរបស់យើងរំលងផុតទៅប្រកបដោយមានតម្លៃបំផុតបាទចំណុចទី3គឺយើងត្រូវបង្កើនទម្លាប់ល្អដើម្បីគ្រប់គ្រងដល់ផលិតភាពការងាររបស់យើងបងប្អូនដឹងទេនៅក្នុងសកម្មភាពរបស់យើងប្រចាំថ្ងៃអ្នកមានទូទៅគាត់តែងតែបង្កើនទម្លាប់ល្អជាច្រើនដើម្បីជួយគ្រប់គ្រងដល់ផលិតភាពការងាររបស់ពួកគាត់នឹងធ្វើឲ្យគោលដៅរបស់ពួកគាត់អាចសម្រេចបានទាំងនេះមានដូចជាគេងឆាប់ក្រោកពីព្រលឹមដើម្បីហាត់ប្រាណមើលគម្រោងការងារប្រចាំថ្ងៃឬតាមដានព័ត៌មានចំណេះដឹងជាដើមដែលសកម្មភាពទាំងនេះធ្វើឡើងស្របតាមគោលដៅដែលខ្លួនបានកំណត់រួចហើយទោះបីជាមានពេលតិចក៏ដោយក៏ពួកគាត់ឆ្លៀតធ្វើវាឲ្យបានរួចរាល់ពីព្រោះពួកគាត់យល់ថាការឆ្លៀតពេលបន្តិចបន្តួចវាធ្វើឲ្យពួកគាត់សម្រេចបានគោលដៅធំបានបាទចំណុចទី4គឺយើងរៀបចំពេលវេលា
ដើម្បីការងារសំខាន់ដោយសារតែក្រុមអ្នកមានអ្នកមានដែលជាមហាសទ្ធិពួកគាត់ជាមនុស្សដែលមមាញឹកខ្លាំងដូច្នេះមានការងារច្រើនដែលពួកគាត់ត្រូវទទួលគាត់ត្រូវខ្លាំងជាងគេដូចជាឆ្លើយតបសារអ៊ីមែល Telegram បាទ Messenger ចាត់ចែងការងារមុខជំនួញឬរៀបចំកិច្ចប្រជុំមួយជាមួយដៃគូជំនួញឬក៏ក្នុងការងារជាដើមយ៉ាងណាមិញអ្វីដែលជាភាពវិឆ្លាតរបស់ពួកគាត់ទាំងនោះគឺការយកពេលវេលាទៅធ្វើគម្រោងការងារណាមួយដែលចាំបាច់និងមិនទាន់បំផុតដូច្នេះពួកគាត់អាចលុបចោលការប្រជុំសំណើឬបិទទូរស័ព្ទចោលមិនឆ្លើយឆ្លងសារតាមប្រព័ន្ធអេឡិចត្រូនិកឬកិច្ចការផ្សេងៗទៀតដែលមិនសូវសំខាន់បានភ្លាមគឺធ្វើបែបនេះគឺដើម្បីបដោតតែម្យ៉ាងបាទគឺសម្រាប់ការងារសំខាន់ដែលចាំបាច់បំផុតបាទចំណុចទី5គឺយើងត្រូវធ្វើការពិចារណាដោយប្រុងប្រយ័ត្នលើឱកាសណាដែលអាចចាប់យកបានសម្រាប់បុគ្គលដែលពួកគាត់ជោគជ័យដូចជាមហាសទ្ធិផ្សេងៗនឹងគាត់មានឱកាសច្រើនណាស់ដែលបង្ហាញខ្លួននៅចំពោះមុខពួកគាត់ប៉ុន្តែឲ្យតែឃើញឱកាសពួកគាត់សុទ្ធតែចាប់មិនមែនសុទ្ធតែគាត់ឃើញឱកាសគាត់ចាប់យកនោះឡើយមុននឹងគាត់ធ្វើការសម្រេចចិត្តចាប់យកឱកាសទាំងនោះពួកគាត់ត្រូវពិចារណាដោយប្រុងប្រយ័ត្នថាតើឱកាសណាមួយខ្លួនគួរចាប់យកដើម្បីចំណេញទាំងពេលចំណេញទាំងប្រាក់នឹងសមតាមសមត្ថភាពរបស់ខ្លួនថាតើឱកាសនោះអាចជួយឲ្យពួកគាត់សម្រេចបាននៅក្តីសុបិនដែលមានស្រាប់ដែរទេបើសិនមិនចម្លើយថាទេពួកគាត់នឹងបដិសេធភ្លាមបាទចំណុចទី6គឺពេលទៅចំណាយពេលទទួលទានអាហារថ្ងៃត្រង់ជាទម្លាប់របស់អ្នកមានមិនចូលចិត្តយកអាហារមកប្រឡូកប្រឡាក់នៅលើតុរបស់ពួកគេទេពួកគេត្រូវប្រកាសថាខ្លួនមិនត្រឹមតែចំណាយពេលទទួលទានអាហារថ្ងៃត្រង់នោះទេប៉ុន្តែថែមទាំងធ្វើឲ្យការចំណាយពេលវេលាទាំងនោះបញ្ចប់ទៅដោយមានប្រយោជន៍និងមានផលិតភាពតាមរបៀបផ្សេងផ្សេងក្រុមមហាសទ្ធិឬក្រុមអ្នកមានទាំងនេះអាចយកពេលអាហារថ្ងៃត្រង់ដើម្បីណាត់ជួបមនុស្សសំខាន់អតិថិជនឬដៃគូជំនួញឬយកទៅបង្កើនមិត្តភាពជាមួយមនុស្សជោគជ័យផ្សេងផ្សេងជាដែរបាទចំណុចទី7យើងត្រូវដាក់ផែនការត្រូវធ្វើក្នុងថ្ងៃនីមួយៗមានចំណុចរួមមួយដែលមហាសទ្ធិនិងមនុស្សជោគជ័យមានគឺថាពួកគាត់សុទ្ធតែរៀបចំពេលវេលាក្នុងថ្ងៃនីមួយៗធ្វើកិច្ចការផ្សេងៗបញ្ចប់ទៅដោយផលិតភាពខ្ពស់បំផុតនៅក្នុងរយៈពេល2ម៉ោងដំបូងពួកគាត់នឹងយកពេលទៅនោះទៅដោះស្រាយបញ្ហាសំខាន់ៗដែលជារឿងអតិភិបំផុតរបស់ពួកគាត់បន្ទាប់មកពួកគាត់សម្រាកបន្តិចយកកម្លាំងបន្តិចនឹងមើលសារអ៊ីមែល Messenger Telegram បន្តិចបន្ទាប់មកចាប់ផ្ដើមបន្តអនុវត្តគម្រោងការងារដែលសំខាន់បន្តទៀតក៏ប៉ុន្តែអ្វីដែលពួកគាត់ត្រូវចាំនោះគឺត្រូវផ្ដោតលើការងារសំខាន់បំផុតតាមអតិភិបដែលត្រូវធ្វើនៅក្នុងថ្ងៃនីមួយៗហើយវាជាជំហានសំខាន់ធ្វើតាមជំហានសម្រាប់ការងារមិនទាន់ហើយត្រូវធ្វើនៅថ្ងៃស្អែកនិងពេលចប់រួចរាល់រៀបចំធ្វើការងារថ្មីនៅក្នុងថ្ងៃបន្ទាប់ទៀតបានចំណុចទី8ក្នុងការគ្រប់គ្រងពេលវេលាឲ្យប្រកបដោយប្រសិទ្ធភាពនោះគឺយើងមិនត្រូវរុញរានៅក្នុងការបដិសេធធ្វើអ្វីមួយឡើយពេលខ្លះចម្លើយយល់ព្រមអាចជារឿងសម្ពាធមួយសម្រាប់អ្នកជាជាងការប្រើពាក្យបដិសេធក៏ប៉ុន្តែសម្រាប់អ្នកមានវិញពួកគេអត់រុញរាក្នុងការបដិសេធទេបើសិនជាពួកគាត់យល់ថាវាអត់ចាំបាច់និងមិនសូវសំខាន់សម្រាប់គោលដៅរបស់ពួកគាត់
តែពិតទៅគ្មាននរណាអាចធ្វើរឿងបានគ្រប់យ៉ាងនោះទេហើយសំបីតែអ្នកមានផុតលេខក៏ត្រូវពេលដើម្បីធ្វើតែរឿងដែលខ្លួនឯងយល់ថាត្រឹមត្រូវផងដែរបើទោះបីជាអ្នកដទៃមិនសប្បាយចិត្តក៏ដោយបាទចំណុចចុងក្រោយគឺការបែងចែកពេលវេលាសម្រាប់លំហែកាយដូចអ្នកដឹងហើយថាក្រុមអ្នកមានមិនសូវមានពេលសម្រាប់ច្រើនទេបាទមួយថ្ងៃមួយថ្ងៃប្រកបរវល់តែការងារចំនួនប៉ុន្តែគ្មានអ្នកណាអាចធ្វើបានដល់ទៅ24ម៉ោងក្នុងមួយថ្ងៃឬធ្វើការ30ថ្ងៃដោយជាប់គ្នាដោយមិនមានពេលសម្រាប់លំហែខ្លះនោះទេបាទដូច្នេះហើយក្រៅពីយើងរកលុយអ្នកមានទាំងនោះក៏ហ៊ានចំណាយប្រាក់ដើម្បីដើរកំសាន្តឬរៀបចំកម្មវិធីជប់ជុំដើម្បីធ្វើអារម្មណ៍របស់ពួកគេស្រស់ស្រាយនិងមានប្រយោជន៍ដល់សុខភាពផងដែរទើបធ្វើឲ្យការងាររបស់ពួកគាត់មានផលិតភាពបាទអត្តបទនេះខ្ញុំក៏សន្មតថាបញ្ចប់តែត្រឹមនេះខ្ញុំសូមគោរពអរគុណដល់ពុកម៉ែបងប្អូននៅក្នុងការតាមដានស្ដាប់សង្ឃឹមថាការលើកយកនៅប្រធានបទស្ដីពីវិធីសាស្ត្រគ្រប់គ្រងពេលវេលាទាំង9យ៉ាងតាមរបៀបអ្នកមានដែលខ្ញុំបានលើកឡើងនេះនឹងអាចជាកញ្ចក់ឆ្លក់កញ្ចក់ឆ្លោះបាទសន្តោសហើយនឹងជាដៃគូដ៏ល្អក្នុងការពិគ្រោះគំនិតយោបល់បងប្អូនយកធ្វើជាគោលគំនិតក្នុងការអនុវត្តនៅក្នុងការរៀបចំគ្រប់គ្រងពេលវេលាតោះខ្លួនរបស់បងប្អូនដើម្បីសម្រេចបាននៅក្តីស្បិននៅគោលដៅនិងឆ្ពោះទៅរកភាពមានបានប្រកបដោយប្រសិទ្ធភាពខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់និងសូមកុំភ្លេចជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅចំណេះដឹងថ្មីៗបន្ថែមទៀតខ្ញុំបាទសូមអរគុណសូមគោរពលា